បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះសូមណែនាំដីមួយកន្លែងបងប្អូនក្បាល25បណ្ដោយ100បាទជាប្រភេទដីស្ថិតនៅកណ្ដាលតំបន់អភិវឌ្ឍតាមបងប្អូននៅក្រោយផ្សារសុភមង្គលសន្តិភាព2បងប្អូនណាជាប់នឹងផ្លូវ30ម៉ែត្របុកនឹងបន្លាយទៅបន្លាយ5បងប្អូនបាទនេះបន្លាយ5បាទនេះរោងចក្របាទដីនេះគឺស្ថិតនៅទីชุมជនអ៊ូអរខ្លាំងមែនទែនស្ថិតនៅម្លប់បាទម្ដុំផ្ទះល្វែងរោងចក្រអាជីវកម្មសាធារណៈបាទអ៊ូអរខ្លាំងតែបងប្អូនអាចមើលនៅក្នុងវីដេអូនេះបាទអ៊ូអរណាស់បាទនេះសិតតែសំណង់ថ្មីថ្មីកំពុងធ្វើឡើងបងប្អូននេះយើងផ្លូវបុកឡើងទៅផ្សារសន្តិភាព2បងប្អូនតំបន់នេះអ៊ូអរខ្លាំងកំពុងតែអភិវឌ្ឍហើយដីមានហាងឆេងមែនទែនបងប្អូនណាហើយនេះគឺដីបាទនៅនឹងមុខដីតែម្ដងបងប្អូនណាដីនេះគឺទីតាំងស្អាតមែនទែនបងប្អូនតម្លៃល្អបាទតម្លៃលក់ក្រោមហាងឆេងតម្លៃធូរបាទចាស់គាត់ប៉ុនលុយបងប្អូនតែត្រូវការដីប្រភេទកាន់ចំណេញក៏ដូចជាធ្វើឃ្លាំងបាទបងប្អូនអាចមើលអត់ខុសម្ដងបងប្អូនហើយស្អាតមែនទែនបងប្អូនពេញសាច់បាទប្លង់រឹងបងប្អូនប្លង់រឹង100%ទីតាំងស្អាតមួយពីរបងប្អូនតម្លៃពិសេសបងប្អូនមានតម្រូវការបាទញ៉ាប់បងប្អូនណាយូរអត់ទាន់គេទេដីនេះបាទតម្លៃល្អធូរជាងគេក្នុងតំបន់នេះបាទស្អាតមែនទែនបងប្អូនសូមអញ្ជើញមើលតាក់ស្ដែងបាទដីស្អាត។